សូមក្រុមនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងព្រមទាំងអស់គ្នាជាទីមេត្រីអាយ៉ាកញ្ញាវីឌីណេតឋាននឹងបង្ហាញមុខបរិសុទ្ធម្នាក់នៅដើមឆ្នាំ2021នេះហើយកូនក្រមុំលោកហូលូវីកញ្ញាវីឌីណេតបានអោយដឹងថាក្រោយនាងលើកពៀន I Am A Single Khmer Mode រដូវកាលទី2កាលពីថ្ងៃទី26ខែកញ្ញាឆ្នាំ2020នោះ អុពុករបស់នាងកាន់តែជំរុញនិងលើកទឹកចិត្តនាងឲ្យខិតខំប្រឹងប្រែងតទៅមុខទៀត។តាមបីឈានឲ្យដល់គោលដៅដែលគាត់ចង់បាន។នាងថាអុពុកនាងគាត់ស្បាយចិត្តក្នុងការឈ្នះពានធំរបស់នាងពីការប្រកួតនោះហើយសម្រាប់រូបនាងក៏កាន់តែមានទឹកចិត្តថែមទៀតដែរ។ព្រោះនេះជាទុនមួយដ៏សំខាន់នាំនាងឈានជើងដើទៅមុខទៀតក្នុងវិស័យសិល្បៈ។ ウィディណែនប្រាប់ថាដើម្បីឲ្យផ្លាច់នៅដើមឆ្នាំ2021ខាងមុខនេះនាងនឹងត្រៀមចាប់ដៃជាមួយតារាចម្រៀងប្រុសថ្មីម្នាក់ដែលពីមុននាងមិនធ្លាប់ជួបហើយអ្នកចម្រៀងរូបនោះក៏មិនមែនច្រៀងនៅហងមាសដែរតួជាយ៉ាងណានាងថាមិនអាចប្រាប់ថាអ្នកចម្រៀងរូបនោះជាអ្នកណាហើយឈ្មោះអីមុនពេលដែលបត់ចម្រៀងចេញនោះឡើយ ត្រូវ២ត្រៀមចាប់ដៃជាមួយតារាថ្មីម្នាក់នោះកន្លងមកកញ្ញាវីឌីណេតធ្លាប់ជ្រៀងនិងសម្ដែងជាមួយនឹងលោកឆនស្វាន់រៀងនេះរតនាផងដែរប៉ុន្តែការធ្វើជាដៃគូជាមួយរតនានោះកញ្ញាវីឌីណេតបានជំពប់ទៅនឹងរឿងថានាងមានស្នេហាជាមួយអ្នកជំនាញសំងៀងផ្អែមរូបនេះរហូតរតនារៀបការចោលលេចឮដំណឹងថាឌីណេតខូចចិត្តទៀតផង ប៉ុន្តែមុនពេលលើកពីនីឌីណេតបានបង្ហាញសញ្ញាមានម្ចាស់ចិត្តហើយតាមរយៈការគៀកកើយជាមួយបរិសុទ្ធម្នាក់ដែលនាងបង្ហើបថាជាអ្នកនៅក្នុងរងវង្សសិល្បៈដែរតែឌីណេតមិនហ៊ានបង្ហាញមុខបណ្ដូលចិត្តឲ្យគេស្គាល់ថាជាអ្នកណាននោះទេគឺនាងបាត់មុខប្រុសនោះដោយស្តីកឃើជាប្រចាំតែម្ដងនាងធ្លាប់អះអាងថា មិនចង់បដោតលរឿងស្នេហាចរើនជាងការងារសិល្បៈឡើយウィឌីណេតជាអ្នកចម្រៀងសំនៀងខ្លាំងខ្ពស់ដែលតាំងពីតូចនាងត្រូវបានឪពុករបស់នាងបង្ខំពីរបៀបច្រៀងឲ្យបានត្រឹមត្រូវតាមក្បួនខ្នាតគណៈដែលបတ်ចម្រៀងជាភាសាអង់គ្លេសឌីណេតធ្លាប់ទទួលបានការបំដោះបំដัลពីព្រះអង្គម្ចាស់នរោដមស្រីវុតផងដែរ ជាយើងនឹងរងចាំមើលទាំងអស់គ្នាថាតើនៅក្នុងឆ្នាំ2021ខាងមុខនេះ WD Net នឹងបង្ហាញដៃគូរូបណាខណៈដែលនាងគ្រាន់តែបង្ហើបថាគឺជាតារានៅផលិតកម្មផ្សេងនឹងធ្វើការចាប់ដៃគូជាមួយនាងមិនដឹងថាជាតារារូបណាហើយមកពីផលិតកម្មណានោះទេដឹងតែក៏ក្រៅទៀតហើយ ជាហើយតេតតងនឹង program នេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច subscribe និងរូបកណ្ដឹងដើម្បីទទួលបាន program ថ្មីថ្មីជាបន្តទៀតសូមអរគុណសូមគោរពលា